លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃអង្គារ ជាមួយនឹងកម្មវិធីមនុស្សធម៌នេះក្នុងនោះព្រះអង្គគ្រូបានប្រគេនបច្ច័យ4សម្រាប់ព្រះសង្ឃដែលគង់នៅក្នុងវត្តប្រាសាទស្រះកណ្ដាខ្ចាស់ចំនួន 152 ប្រាសាទស្រះកណ្ដាខ្ចាស់ទាំងអស់ស្ថិតក្នុងឃុំបោះស្បូវស្រុកពនេប្រះខេត្តបន្ទាយមានជ័យចំនួន 50 គ្រួសារហើយក្នុងនោះមួយគ្រួសារទទួលបានអង្ករមីត្រីខនិងគ្រឿងបរិភោគផ្សេងទៀតសូមអរព្រះគុណនិងសូមអរគុណ